លោកដួងឆាយមានវិប្បដិសារីចំពោះការបើកក្លឹបរាត្រីនាំឲ្យមនុស្សជំនាញខ្លួនខ្លាយជាអ្នកប្រមឹកលោកដួងឆាយដែលជាអង្គការវ័យក្មេងម្នាក់បានបង្ហាញពីវិប្បដិសារីចំពោះការបើកសេវាកម្មក្លឹបរាត្រី Sound Club កន្លងមកអង្គការដែលល្បីឈ្មោះក្នុងបណ្ដាញសង្គមរូបនេះបានសរសេរនៅលើទំព័រ Facebook របស់ខ្លួនថាក្លឹបរាត្រីនេះនាំឲ្យមនុស្សជំនាញខ្លួនខូចទម្លាប់ហើយខ្លាយជាអ្នកប្រមឹកដោយសារវិបត្តិ COVID-19 និងកត្តាផ្សេងទៀតលោកដួងឆាយបានបិទអាជីវកម្មនេះកាលពីខែកក្កដាកន្លងមកចែករំលែកបទពិសោធន៍ទៅកាន់ពូមីងបងប្អូនទាំងអស់គ្នាវិបត្តិសេរីនឹងការស្ដាយក្រោយដ៏ខ្លាំងបំផុតរបស់ខ្ញុំគឺការបើក Sound Club គឺធ្វើឲ្យមនុស្សជំនាញខ្លួនរបស់ខ្ញុំខូចទម្លាប់ខ្លាយទៅជាអ្នកប្រមឹកគ្រឿងស្រវឹងសូរ៉ាមេរីលោកដួងឆាយបានសរសេរយ៉ាងដូចនេះកាលពីថ្ងៃទី31ខែមករាសំណេរបន្ថែមលើរូបដែលបានแชร์ឡើងវិញនៅអនុស្សាវរីយ៍របស់លោកដែលបានថតនៅមុខ Sound Club កាលពីខែកុម្ភៈឆ្នាំ2019មានអ្នកចុច Like និងដាក់ Emoji ជាង 29K ការចូលរួមមតិ Comment ជាង 1K និងបានแชร์ជាង 600 បើគិតត្រឹមថ្ងៃទី6ខែកុម្ភៈនេះលោកដួងឆៃដែលជាអតីតយុវជនទំនើបម្នាក់បានប្រែក្លាយខ្លួនជាអង្គការដែលមានចិត្តសប្បុរសធម៌ហើយក៏ធ្លាប់ទទួលបាននូវការកោតសរសើរពីសំណាក់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរលោកបានសម្រេចចិត្តបិទ Sound Club ដែលមានទីតាំងនៅក្បែររដ្ឋសភាកាលពីខែកក្កដាកន្លងមកក្នុង Facebook Live រយៈពេល40នាទីលោកដួងឆៃបានពន្យល់យ៉ាងក្បោះក្បាយពីការសម្រេចចិត្តបិទអាជីវកម្មរបស់ខ្លួនហេតុផលចម្បងមានដូចជាវិបត្តិ COVID-19ការមិនសហការមិនចុះតម្លៃពីម្ចាស់ដីការធ្វើអាជីវកម្មមិនត្រូវជំនាញនិងការមិនគាំទ្រពីឪពុកម្ដាយប៉ុន្តែជាមួយគ្នានេះលោកបានបង្ហាញអារម្មណ៍សោកស្ដាយផងដែរចំពោះការបាត់បង់ការងារនិងប្រាក់ចំណូលរបស់បុគ្គលិកប្រមាណ200នាក់